Bismillah, alhamdulillah, wassalatu wassalamu ala rasulillah, wa ala alihi wa sahbihi wa man walah, amma ba'd. Assalamualaikum warahmatullahi wabarakatuh. Tauhid rububiyah. Tauhid rububiyah ku jika min jumlah tha Allah subhanahu wa ta'ala tamukut ku jimicah, jinek bongkat, jinek bertilip sekara, jinek kukrum, ជាអ្នកជាម្ចាស់កម្មសិទ្ធិនិងជាអ្នកកំណត់នៅអាយុជីវិត Allah Subhanahu wa ta'ala ជាម្ចាស់ Allah Subhanahu wa ta'ala បានមានបន្ទូលថា Alhamdulillah Rabbil Alamin មានន័យថាការសរសើរទាំងអស់ សម្រាប់ម្ចាស់នៃពិភពទាំងឡាយ មានន័យថារាល់ភាវៈដែល Allah បង្កើតទាំងអស់ គឺ Allah Subhanahu wa ta'ala ជាម្ចាស់ Allah jinak bangkat. Allah subhanahu wa ta'ala bahamin bantul ta. Allahu khaliqu kulli shay. Minni ta. Allah subhanahu wa ta'ala jinak bangkat rol awai-awai tiang ah. Jangan awai-awai tiang ah kujia. Kak bangkat rupa Allah subhanahu wa ta'ala. Allah jinak pertin lip sekara. Allah subhanahu wa ta'ala bahamin bantul ta. Inna allaha huwar razzaqu dhul quwwatil matin. Minni ta. Perkatnah. Allah subhanahu wa ta'ala jinak pertin lip sekara neng muha klang bukai Allah jinak kukrum jimicah kamsit neng jinak kumnat ajuk jibat Allah subhanahu wa ta'ala bamin bantul ta lahu mulkus samawati wal ard yuhyi wa yumit wa huwa ala kulli syai'in qadir surah al-hadid ayat di pi minita jikamsit rubah trum ku អំណាចនៃការគ្រប់គ្រងមេជាច្រើនជាន់ហើយនឹងដីទ្រង់ជាអ្នកផ្ដល់អាយុជីវិតនិងជាអ្នកដកយកអាយុជីវិតទៅវិញបានឯធ្វើឲ្យរស់ធ្វើឲ្យស្លាប់ទ្រង់គឺជាអ្នកដែលមានអានុភាពលើអ្វីៗទាំងអស់វហុអាឡាគុលលីឆៃអ៊ីនកូឌីតជាអ្នកដែលមានអានុភាពលើអ្វីៗទាំងអស់មកដល់ត្រង់ចំណុចនេះយេស៊ូថាតើយើង មានផតាងអ្វីក្រៅពីផតាងដែលមានបញ្ជាក់នៅក្នុងគម្ពីរអល់កុរ៉ានហើយនិងផតាងដែលមានបញ្ជាក់នៅក្នុងសុន្នាហ៍របស់នប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំតើយើងមានផតាងអ្វីផ្សេងដែលអាចបញ្ជាក់បានថាអល់ឡោះគឺជាម្ចាស់នៃពិភពទាំងឡាយគឺជាម្ចាស់រាល់ភាវៈទាំងអស់ដែរឬទេពិតប្រាកដណាស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាអាឡាបានបង្កើតឲ្យមានសញ្ញាជាច្រើនដែល បានបញ្ជាក់ថាទ្រង់គឺជាម្ចាស់ពិតប្រាកដបានន័យថាប្រសិនបើយើងយកបញ្ញារបស់យើងធ្វើការពិចារណាទៅលើសញ្ញាទាំងនោះយើងអាចសន្និដ្ឋានបានថាពិតជាមានម្ចាស់មួយដល់ខាងពូកែជាអ្នកបង្កើតជាម្ចាស់នៅពីក្រោយរាល់វត្ថុទាំងនោះរាល់អ្វីៗទាំងនោះសញ្ញាទាំងនោះគឺមាន 2 សញ្ញាទាំងនោះមាន 2 សញ្ញាទី 1 គឺសញ្ញាដែលនៅក្នុងខ្លួនរបស់យើងនៅក្នុងខ្លួនរបស់យើងបានន័យថាប្រសិនបើយើងពិចារណាអ្វីដែលមាននៅក្នុងខ្លួនរបស់យើងដែលយើងថាយើងជាម្ចាស់ខ្លួនរបស់យើងនេះយើងមិនអាចគ្រប់គ្រងមិនអាចបញ្ជាទៅលើអ្វីដែលមាននៅក្នុងខ្លួនរបស់យើងបានទេឃើញគ្រឿងអវយវៈរបស់យើងនៅខាងក្នុងទាំងអស់គឺសុទ្ធតែដំណើរការដោយ ខ្លួនឯងដំណើរការដោយអូតូម៉ាទិកយើងមិនអាចបញ្ជាវាបានទេអញ្ចឹងបានន័យថាមានអ្នកនៅបញ្ជាពីក្រោយនឹងមានអ្នកនៅបញ្ជាពីក្រោយនឹងមានអ្នកនៅគ្រប់គ្រងពីក្រោយនឹង Allah Subhanahu wa ta'ala បានមានបន្ទូលថាវ៉ាហ្វីអានហ្វូស៊ីគុំអាហ្វាឡាតុបស៊ីរូនតើនៅក្នុងខ្លួនរបស់ពួកអ្នកតើពួកអ្នកមិនបានមើលឃើញទេឬបានន័យថាប្រសិនបើយើងពិចារណាហើយពិតប្រាកដណាស់យើងប្រកាសជាមើលឃើញថា ពិតជាមានម្ចាស់នៅពីក្រោយរឿងនេះមែនការដំណើរការនៃអវយវៈរបស់យើងគ្រប់អវយវៈទាំងអស់ដែលមាននៅក្នុងខ្លួនរបស់យើងគឺជាដំណើរការមួយដែលល្អឥតខ្ចោះប្រព័ន្ធដំណើរការនៅក្នុងខ្លួនរបស់យើងនេះគឺជាប្រព័ន្ធដំណើរការមួយដែលមនុស្សមិនអាចធ្វើបានទេមនុស្សមិនអាចផលិតបានទេមនុស្សមិនអាចគ្រប់គ្រងបានទេឃើញទេ ក្រំតែអាចជួសជុលបន្តិចបន្តួចបានប៉ុន្តែអាចទៅដូចជាមានជំងឺយើងអាចព្យាបាលបានប៉ុន្តែ
mình ai phơ ao lo đôi tàu mình bàn thì nó về đá miền trung ngữ hải nội nó về đá miền trung ngữ hải nội sinh nhà mùi tiền cứ sinh nhà đại nơi trung vinh chặt cầu vàng thành ngọc nó về đại dương vô bàn nhà vô vị cha nại nhiên bỏ dương từ vị hiện từ phơ ca vị cha na từ lơ à vây đại miền nơi chặt cầu vàng mê chỉ tràn tròn đầy hạn đầy ព្រះច័ន្ទព្រះអាទិត្យផ្កាយនិងភពផ្សេងផ្សេងទៀតដំណើរនៃខ្យល់អាកាសបរិយាកាសជុំវិញប្រសិនបើយើងមើលឃើញយើងយកបញ្ញារបស់យើងទៅពិចារណាឲ្យបានល្អិតល្អន់ពិតប្រាកដណាស់យើងនឹងអាចដឹងបានថាអ្វីៗទាំងអស់នោះសុទ្ធតែមានអ្នកគ្រប់គ្រងមានអ្នកបង្កើតនិងមានអ្នកចាំថែរក្សា Allah subhanahu wa ta'ala bà mình một câu thá Sanurihim ayatina Fil afaqi Wa fi anfusihim Hatta yatabayyana lahum Annahu al-haq Mình này thá Dương nâng bằng hai Ai phụ kê khởi Nơi sanh nha rồi bỏ dường Nơi chung vinh chạc vào Hai nơi khi nông luôn rồi bỏ kê Đang bay ai đồng bấy ao chấp bát lo xem ra bộ kê thá bật prakot na vì cư chỉ đường bật đồng bấy bằng hai nhà bộ kê khơi thá ní chẳng có nó cư chỉ đường bật bạn ấy thá sắp tài miến mà cha chỉ nét cột cống chỉ nét bằng cá bật prakot này nhưng mà bể chằn bể hạt tật nâng ao vay chẳng có nó sắp tài phơ đồng nào nơi tam còn lô múa đỏ lo ắt chọc prasan bà việc phơi đầm nào copy còn lốn, prokot đấy, bật prokot na, nâng miên pa cục phun, cắt làm à crop, chìm mình khan nữa lớn, phèn đầy nỉ, nữa lớn, phèn đầy nỉ. Allah Subhanahu wa Taala ban chân all bằng hàng, pi vị thi sa, nông cá, pi cha na, nông cá vị phe, từ lơ à vây tiếng o, đã cắt miên lang nữa, nông luôn bà dớn, nương nương nông trùng vĩnh. Thuôn bà dường đại person bà dường dùl à dạch mùi ní bất bà gọt nà dường miên phiếp chú bạc lọ không rường ní miên phiếp sở bích sở bình tiệt tế Allah subhanahu wa ta'ala bạn ở dường prao bà nhá ở dường prao chạy nạ nhiên đâm bây vị phía hay vị thí đẹp vị phía nó Allah subhanahu wa ta'ala bà mình bà tụ thác am khu liu cù min gây đi chay in am humul khó li khôn mình này thác rư mùi bộ kê trở ban bằng cả là đòi miền ở vậy sao bạn này thắp miền này nào bằng cả sao rư mùi bộ kế bằng cả luôn bộ kế đặc luôn này thế cái nó ban này thả vắt thâu ở vậy mùi đại cát miền là nơi nó lô cây này mê cái đó đây cái đó phải chăn cái đó phải tết cái đó cai cái đó mình đủ lô đủ co ở vậy có đòi đại cát miền là nơi lớn phải đầy ní nơi lục cây ní miên tại bay bậc thầy cột miên tại bay bậc thầy cột chúng ta miên tì buồn để miên tại bay miên tì buồn để bay giảm mấy tì mùi việc cắt lăng đòi khuôn ai miên nồi nạc bằng cả mà này đã nợ nợ sắp tới lịch lăng đòi ắt miên mùa hè lịch lăng đòi miên mùa hè hay ắt miên nẹt bằng cả đấy nước tì mùi tì pì a cắt miên lăng mà này đã khuôn bảo vật thổ nắng បង្កើតខ្លួនវាដល់ខ្លួនឯងបើនេះថាព្រះអាទិត្យបង្កើតព្រះអាទិត្យដល់ខ្លួនឯងព្រះច័ន្ទវាបង្កើតខ្លួនវាដល់ខ្លួនឯងផ្កាយបង្កើតតារាវងតារាទាំងអស់ហ្នឹងបង្កើតវាដល់ខ្លួនឯងផែនដីបង្កើតខ្លួនវាដល់ខ្លួនឯងអ្វីៗទាំងអស់បង្កើតខ្លួនវាដល់ខ្លួនឯងឃើញទេហើយនឹងទី3គឺមានអ្នកដែលខ្លាំងពូកែជាអ្នកបង្កើតមានអ្នកខ្លាំងពូកែជាអ្នកបង្កើតអញ្ចឹង 3 នេះ វាជាអ្នកបង្កើតខ្លួនវាដល់ខ្លួនឯងមិនអាចទៅរួចទេពីព្រោះវត្ថុមួយបើវាមិនដឹងតែខ្លួនវាជាស្អីផងតើវាចង់បង្កើតខ្លួនវាយ៉ាងដូចម្តេចទី2វាបង្កើតខ្លួនវាដល់ខ្លួនឯងបង្កើតខ្លួនវាដល់ខ្លួនឯងបង្កើតខ្លួនវាដល់ខ្លួនឯងយ៉ាងម៉េចបើវាអត់តន់កើតមានផងវាបង្កើតខ្លួនវាដល់ខ្លួនឯងយ៉ាងម៉េចអញ្ចឹងរឹតតែអត់កើតទៀតអញ្ចឹងនៅតែចំណុចទី3មួយគត់ គឺមានអ្នកដែលខ្លាំងពូកែដែលជាអ្នកបង្កើតវិមានអ្នកដែលខ្លាំងពូកែដែលជាអ្នកបង្កើតវិ
sallallahu ala nabiyyina Muhammad.